សកម្មភាពការចុះត្រួតពិនិត្យគម្រោងផ្លូវពីរខ្សែក្នុងស្រុកសន្ទុកនិងស្រុកកំពង់ស្វាយខេត្តកំពង់ធំនាព្រឹកថ្ងៃសៅរ៍13កើតខែស្រាបឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី17ខែសីហាឆ្នាំ2024លោកតាន់វាសនាប្រធានមន្ទីរស្ដីទីខេត្តកំពង់ធំបានសហការជាមួយនឹងក្រុមការងារកតវនិងកម្លាំងជំនាញកងវិស្វកម្មលេខ179របស់នាយកដ្ឋានវិស្វកម្មក្រសួងការពារជាតិបានចុះត្រួតពិនិត្យការងារសាងសង់ស្រទាប់គ្រឹះលបាយគ្រោះលើការងារស្ដារឡើងវិញផ្លូវចំនួន2គម្រោងរួមមានទី1គម្រោងស្ដារឡើងវិញផ្លូវក្រាលដីលបាយគ្រោះចំនួន1ខ្សែប្រវែង12,500 ម៉ែត្រនិងលូមូលគ្រប់ប្រភេទចំនួន5កន្លែងដែលស្ថិតក្នុងឃុំទីពោស្រុកសន្ទុកនិងឃុំស្រាងស្រុកប្រាសាទសបោខេត្តកំពង់ធំគម្រោងទី2ការស្ដារឡើងវិញផ្លូវក្រាលកៅស៊ូ2ជាន់ចំនួន1ខ្សែប្រវែង2000ម៉ែត្រនិងសំណង់បង្ហៀប្រវែង45ម៉ែត្រលូមូលផ្លោះមកកាត់100សង់ទីម៉ែត្រចំនួន1កន្លែងស្ថិតក្នុងសង្កាត់អាចារ្យលក្ខក្រុងស្ទឹងសែននិងឃុំព្រៃគុយស្រុកកំពង់ស្វាយខេត្តកំពង់ធំ